បន្តទៅនេះសូមស្វាគមន៍រាល់ការតាមដានស្ដាប់របស់វិទ្យុខ្មែរប៉ុស្តិ៍ KPR ដែលផ្សាយចេញពីទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកលោកតាតទៅនេះសូមអញ្ជើញតាមដានស្ដាប់នៅមេតិការព័ត៌មានប្រចាំថ្ងៃពីទីក្រុងភ្នំពេញ ពីរដ្ឋធានីភ្នំពេញនៃប្រទេសកម្ពុជានាងខ្ញុំហេសរិនិចរួមជាមួយសហការីសូមគោរពជម្រាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនាងខ្ញុំសូមជូននូវកម្មវិធីផ្សាយសម្រាប់ថ្ងៃសុក្រ12រោចខែផល្គុនឆ្នាំវកអន្តរសកម្មពុទ្ធសករាជ2560ត្រូវនឹងថ្ងៃទី21ខែមិនិនាគ្រិស្តសករាជ2017 ជាកិច្ចដំបូងសូមអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាតាមដានស្ដាប់នៅមេតិការប្រចាំថ្ងៃរបស់វិទ្យុខ្មែរប៉ុស្តិ៍ដែលរួមមានតុលាការកំពូលលើកពេលប្រកាសសាលក្រមពាក់ព័ន្ធនឹងសំណុំសុំនៅក្រៅឃុំរបស់លោកនីចរិយានៅសប្តាហ៍ក្រោយក្រសួងមហាផ្ទៃព្រមជួបចរចាជាមួយបកប្រឆាំងចំពោះអ្វីដែលក្រសួងថាសមាជវិសាមញ្ញបកប្រឆាំងធ្វើឡើងដោយខុសលក្ខន្តិកៈអត្ថបទចំណេះដឹងទូទៅស្ដីអំពីអង្គការជីណូណាភាគទី41ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនឹងបានស្ដាប់នៅកិច្ចសំណួរដេញដោលស្ដីអំពីសុខុមាលភាពប្រជាពលរដ្ឋរស់នៅតាមមូលដ្ឋានចាសលោកអ្នកនាងជាទីមេត្រីលំដាប់តទៅនេះនាងខ្ញុំសូមជូននៅព័ត៌មាន តុលាការកំពូលលើកពេលប្រកាសសាលក្រមពាក់ព័ន្ធនឹងសំណុំសុំនៅក្រៅឃុំរបស់លោកនីចរិយានៅសប្តាហ៍ក្រោយលោកឈឹមគឹមត្រីរាយការណ៍ជូនព័ត៌មាននេះតុលាការកំពូលបានបើកសាវនាការលើសំណើសុំនៅក្រៅឃុំរបស់លោកនីចរិយានៅព្រឹកថ្ងៃសុក្រនេះបន្ទាប់ពីបញ្ចប់សាវនាការតុលាការកំពូលបានប្រកាសសាលដីកាភ្លាមៗនោះទេដោយពន្យាពេលប្រកាសសាលក្រមនៅថ្ងៃទី 31ខែមីនាឆ្នាំ2017សប្តាហ៍ក្រោយវិញសមាជិកបានដឹកលោកនីចរិយាកិលេខាធិការនៃគណៈកម្មាធិការជាតិទទួលការបោះឆ្នោតគោជបដែលកំពុងជាប់ពន្ធនាគារដោយសាររឿងអាស្រូវរបស់ស្រីមុំទៅកម្មតុលាការកំពូលនៅព្រឹកថ្ងៃទី21ខែមីនាឆ្នាំ2017នេះដើម្បីចូលរួមសាវនាការនេះគឺពាក់ព័ន្ធនឹងសំណើសុំនៅក្រៅឃុំរបស់លោកនីចរិយាក្រោយពីចាកចេញពីបន្ទប់សាវនាការដែលមានរយៈពេលប្រហែល 1ម៉ោងលោកសំសុគងមេធាវីរបស់លោកនីចរិយាបានប្រាប់អ្នកសារព័ត៌មានថាក្រុមប្រឹក្សាជំនុំជម្រះនៃតុលាការកំពូលសម្រេចលើកពេលប្រកាសសាលដីកាលនៅថ្ងៃទី 31 ខែមីនាឆ្នាំ2017សប្តាហ៍ក្រោយវិញលោកសំសុគងបកស្រាយថាមូលហេតុនៃការសុំឲ្យតុលាការកំពូលដោះលែងលោកនីចរិយារស់នៅក្រៅពន្ធនាគារជាបណ្ដោះអាសន្នគឺដោយសារតែលោកនីចរិយាកំពុងមានជំងឺលោកមេធាវីបន្តទៀតថាម្យ៉ាងវិញទៀតលោកនីចរិយាមានតួនាទីខ្ពស់ក្នុងស្ថាប័នគូជបដែលត្រូវបំពេញកិច្ចការងារជាច្រើនតទៅនឹងការបោះឆ្នោតនេះជាលើកទី 2 ហើយដែលលោកសំសុគងដាក់បណ្ដឹងសារទុកទៅកម្មតុលាការកំពូលដើម្បីសុំឲ្យដោះលែងលោកនីចរិយាការស្នើសុំលើកទី 1 ត្រូវបានតុលាការកំពូលបដិសេធចំណែកឯមន្ត្រីអាតហុកចំនួន4នាក់ទៀតដែលកំពុងជាប់ពន្ធនាគារដោយសារតែសំណុំរឿងខាងលើក៏បានដាក់បណ្ដឹងសារទុកទៅកាន់តុលាការកំពូលផងដែរដើម្បីសុំនៅក្រៅឃុំកាលពីប៉ុន្មានថ្ងៃមុនតុលាការកំពូលបានប្រកាសសាលឯកាដោយមិនអោយមន្ត្រីអាតហុករស់នៅក្រៅពន្ធនាគារតាមការស្នើសុំនោះទេនៅក្នុងរឿងអាស្រូវរវាងនាងស្រីមុំនិងអាដាមកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិ លោកនីចរិយាត្រូវបានចោទពីបទសមគំនិតក្នុងអំពើសុបបានសាក់សីមន្ត្រីអាតហុកទាំង4រូបដែលរួមមានលោកនីសុខាលោកណៃវងដាលោកយីសុកសាននិងលោកស្រីលឹមមូនីត្រូវបានចោទពីបទសុបបានសាក់សីសាលាដំងរាជធានីភ្នំពេញបានសម្រេចឃុំអ្នកទាំង 5 កាលពីដើមខែឧសភាឆ្នាំ2016ខ្ញុំឈឹមគឹមត្រីវិសុខមកប៉ KPR រាជធានីភ្នំពេញ
ក្រសួងមហាផ្ទៃព្រមជួបចរចាជាមួយមន្ត្រីគណៈបកសង្គ្រោះជាតិនៅថ្ងៃទី26មីនាដើម្បីជជែកពិភាក្សាករណីក្រសួងចាត់ថាបកនេះធ្វើសមាជវិសាមញ្ញជ្រើសរើសក្បាលម៉ាស៊ីនដឹកនាំបកខុសលក្ខន្តិកៈនិងសំណើដកចេញពាក្យស្លោកដូចមេឃុំបម្រើបកដាក់មេឃុំបម្រើរាជការយល់ព្រមជួបចរចានេះធ្វើឡើងតាមរយៈលិខិតរបស់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងចុះថ្ងៃទី21មីនាដោយចាត់តាំងអគ្គនាយកនៃអគ្គនាយកដ្ឋានរ
ពីគណៈបកសង្គ្រោះជាតិនិងទៅក្រសួងមហាផ្ទៃជួបពិភាក្សាជាមួយមន្ត្រីស្ថាប័ននេះតាមពេលវេលាកំណត់ប៉ុន្តែលោកបង្ហាញការសោកស្ដាយដែលក្រសួងតម្រូវឲ្យគណៈបកសង្គ្រោះជាតិធ្វើលិខិតស្នើសុំជួបជជែកពីបញ្ហាទាំងអស់នេះដោយមិនបានពន្យល់ពីមូលហេតុច្បាស់លាស់នោះទេ គណៈបកសង្គ្រោះជាតិបានដាក់លិខិតទៅក្រសួងមហាផ្ទៃកាលពីថ្ងៃទី23ដើម្បីសុំចរចា នៅក្រោយពេលដែលក្រសួងចោទថាសមាជវិសមាញ់ជ្រើសរើសប្រធាននិងអនុប្រធានគណៈបកប្រឆាំងថ្មីកាលពីដើមខែមីនាផ្ទុយនឹងប្រកាស42នៃលក្ខន្តិកៈរបស់គណៈបកសង្គ្រោះជាតិដែលបានអំកល់ទុកនៅក្រសួងមហាផ្ទៃកាលពីឆ្នាំ2013និងសំណើរបស់ក្រសួងមហាផ្ទៃស្នើគណៈបកសង្គ្រោះជាតិដកចេញពាក្យស្លោកដូចមេឃុំបម្រើបកដាក់មេឃុំបម្រើរាសព្រោះពាក្យនេះផ្ទុយនឹងស្មារតីរដ្ឋធម្មនុញ្ញច្បាប់គណៈបកនយោបាយនិងច្បាប់បោះឆ្នោ
ញ្ជាក់ថាប្រសិនបើគណៈបកសង្គ្រោះជាតិមិនព្រមកែប្រែតាមអ្វីដែលក្រសួងមហាផ្ទៃបានលើកឡើងនេះទេការជួបគ្នានេះក៏គ្មានប្រយោជន៍អ្វីឡើយកាលពីថ្ងៃទី2ខែមីនាគណៈបកសង្គ្រោះជាតិបានធ្វើសមាជវិសាមញ្ញដោយកែប្រែប្រកាសចំនួន2នៅក្នុងលក្ខន្តិកៈគណៈបកនិងជ្រើសរើសក្បាលម៉ាស៊ីនថ្មីដឹកនាំបកមានលោកកឹមសុខាជាប្រធាននិងអនុប្រធាន3រូបភ្លាមៗនោះដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងនាមជាប្រធានគណៈបកប្រជាជនកម្ពុជាបានផ្ញើលិខិតមួយច្បាប់អបអរលោកកឹមសុខាក្នុងពេលនោះដែរលោកសំរងស៊ីបានសរសេរនៅលើ Facebook របស់លោកថានេះជាការទទួលស្គាល់ភាពស្របច្បាប់នៃឋានៈដឹកនាំថ្មីនៃគណៈបកសង្គ្រោះជាតិខ្ញុំសុកសានរជុខ្មែរប៉ុស KPR រីកាពីភ្នំពេញស្ដាប់វិទ្យុខ្មែរប៉ុសលោកអ្នកនឹងដឹងពីព្រឹត្តិការណ៍ថ្មីថ្មីស្ដីពីទស្សនៈយុវជនសង្គមនិងនយោបាយនៅកម្ពុជាចាស់ព័ត៌មានដែលរៀបរៀងដល់នាងខ្ញុំនាពេលនេះសូមចាប់តែត្រឹមប៉ុណ្ណេះជាលំដាប់តទៅនេះនាងខ្ញុំសូមជូននៅអត្ថបទចំណេះដឹងទូទៅស្ដីអំពីអង្គការជីណូណាភាគទី48ដាច់ខែកញ្ញានាងទាំងគ្មានលុយ200ដុល្លារបង់ថ្លៃឈ្នួលផ្ទះទេនាងត្រូវតែកាត់គេកាត់ខ្មាស់ទៅថ្វាយបង្គំលោកគ្រូកៅសាងសង្ឃរាជវត្តកំផែងនិងជាអនុគណៈខេត្តបាត់ដំបងហើយដែលត្រូវជាបងចិញ្ចឹមរបស់នាងនាងទូរៀបរាប់អំពីការព្យាបាទមិនសមទំនងតែជាពិសេសគឺនាងចង់មកសុំលុយ200ដុល្លារដើម្បីបង់ថ្លៃឈ្នួលផ្ទះលោកគ្រូកៅសាងហុចលុយឲ្យនាងព្រមទាំងបង្គាប់ឲ្យគេសង់កូនខ្ទមមួយស្ថិតនៅខាងលិចឈៀងខាងជើងវត្តកំផែងជាប់របងមន្ទីរទីហានជើងខ្មៅទីហានខេមរៈភូមិន្ទដើម្បីឲ្យជីវិតដ៏កំសត់ទាំង3រស់នៅជាបណ្ដោះអាសន្នសិននៅថ្ងៃទី10ខែ10ឆ្នាំ1951ម៉ោងប្រហែល2រសៀលស្រាប់តែមានប៉ូលីសក្រុង2នាក់ចូលមកកាន់ខ្ទមនាងទៀងហើយក៏ចាប់នាងទាំងបង្ខំនាំទៅការិយាល័យនៃស្នងការប៉ូលីសក្រុងមកដល់ស្នងការដ្ឋានស្រាប់តែឃើញបងក្រូចនិងអ្នកកងៀនធីមើយញញឹមផ្កើនមករកនាងភ្នាក់ងារប៉ូលីសគ្មានសួរដេញដោលអ្វីពីនាងទេស្រាប់តែសម្លឹងមកបងក្រូចអ្នកមើយអ្នកមុខដាក់គ្នារួចចាប់ដៃនាងទាំងសងខាងទាញបណ្ដាទៅឃុំលុះឃើញមានអំពើអយុត្តិធម៌យ៉ាងដូច្នេះនាងទៀងស្រែកលោឡាសួររកខុសត្រូវប៉ូលីសច្រាននាងបញ្ចូលទៅក្នុងមន្ទីរឃុំឃាំងទ្រាំលែងបាននាងទៀងក៏តដៃដោយសម្ពោធភ្នាក់ងារប៉ូលីសនោះ2-3ឆាត់
ញាក់ងារប៉ូលីសខឹងខ្លាំងណាស់ក៏យាដៃតែកំភ្លៀងនឹងទៀងប៉ុន្តែសម្លេងមួយកំហកគំរាមពីស្នងការដ្ឋានមកថាឈប់សិនឈប់សិននាងទៀងមើលតាមសម្លេងគឺលោកតាន់អុកណាំអៀងលោកស្រែកបន្លឺលោកស្រែកបណ្ដើប្រមទាំងចុះពីលើឡានស៊ីបណ្ដើលោកបកដៃហៅញាក់ងារប៉ូលីសចូលកាន់ការិយាល័យមួយសន្ទុះធំលោកក៏ចេញមកជួបបង្ក្រូចនឹងអ្នកមើលលោកចង្អុលមកស្រីទាំងពីរនាក់រួចនិយាយសំឡុតថា អ្នកឯងទាំងពីរនាក់ត្រូវចេញពីទីនេះភ្លាមបើមិនដូច្នេះទេខ្ញុំខំអ្នកឯងវិញហើយលោកនេះស្នងការដ្ឋានដើរមកកាន់ដៃនាងទៀងនាំទៅកាន់ឡានហើយក៏បោះចេញទៅលោកនិយាយថាលោកមកសមេតបានជម្រាបលោកពីរឿងរ៉ាវដ៏កំសត់របស់នាងទៀងហើយលោកមានសេចក្តីអាណិតមកលើនាងជាពុនពេកចំណែករឿងដែលកើតឡើងអំបញ្ញមិញនេះគឺវាខុសច្បាប់ទាំងស្រុងហើយព្រោះសំណុំរឿងដែលអ្នកក្រូចប្តឹងចោទឌៀងនោះកំពុងតែបន្តនៅសាលាដំបងឯណោះ ដូច្នេះរឿងអំបញ្ញមិញនេះភ្នាក់ងារកំហុយរបស់ខ្ញុំវាត្រូវរើជាមួយអ្នកក្រូចអ្នកមើលដោយឆ្លៀតពេលដែលខ្ញុំចេញទៅបំពេញបេសកកម្មនៅភ្នំពេញដើម្បីបំរុងរំលោភធ្វើបាបនាងនាងទៀងលើកដៃសំពះលោកណាំអៀងសុំទោសហើយសួរថាហេតុម្តេចលោកមកតាន់ពេលដែលគេបំរុងធ្វើបាបនាងលោកណាំអៀងមើលមុខនាងរួចមានប្រសាសន៍ថានាងមានបុណ្យកុសលខ្ពស់ណាស់ នៅពេលដែលខ្ញុំទៅដល់ប៉ុស្តិ៍ប៉ូលីសស្រុកមោងឫស្សីគេហត់ទូរលេខមួយច្បាប់មកខ្ញុំឲ្យវិលមកជួបលោកខេតវិញជាបន្ទាន់ពេលខ្ញុំមកដល់ស្នងការដ្ឋានខ្ញុំឃើញព្រឹត្តិការណ៍នេះហើយក៏ស្រែកបញ្ឈប់ភ្នាក់ងារនេះទៅឥឡូវនេះខ្ញុំត្រូវទៅជួបលោកខេតតែខ្ញុំឆ្លៀតពេលពីបីនាទីជូននាងទៅជួបព្រះរាជអាជ្ញាដើម្បីឲ្យលោកជួយដោះស្រាយរឿងបណ្ដឹងអ្នកក្រូចអ្នកមើលឲ្យបានដាច់ស្រឡះពីការចោទប្
ទុលាការកាត់សេចក្តីសម្រេចថាទី1នាងទៀងត្រូវរួចខ្លួនទី2នាងមានសិទ្ធិប្តឹងតបទី2ជំងឺចិត្តពីអ្នកដើមចោតវិញនាងទៀងសូមបដិសេធភ្លាមមិនប្តឹងតវ៉ាអ្វីឡើយនាងប្រញាប់ប្រញាល់សំពះសូមអរគុណលោកគ្រូព្រះរាជអាជ្ញានិងសូមលាទៅកាន់កូនខ្ទមពំនាំព័ត៌មាននេះទៅប្រាប់ប្អូននិងក្មួយ មកដល់ភ្លាមវណ្ណាលោតអប់ក៏មកដល់មីងតលាការកាត់សេចក្តីឲ្យមីងបានរួចខ្លួនហើយវណ្ណាញញឹមត្រេកអរណាស់តែរួចមកក៏ប្រែធ្វើមុខស្ងួតឬខ្សឹបប្រាប់ម្ដាយមីងថាមីងអើយយើងចិត្តអស់អង្គរទៀតហើយមិនអីទេចាំយើងទៅសុំទៀនពូមីងយើងនៅភូមិកែករទេះដែលខ្លួនឯងនាងទៀងអង្អែលក្បាលក្មួយដល់កំសត់លួងលោមក៏មកឲ្យបារម្ភប្រលឹមស្អែកឡើងនាងទៀងមូបាលកញ្ចាស់មួយចងកាន់នៅដៃហើយចេញដំណើរទៅភូមិកែករទេះ តែដល់ភ្លាមបងប្អូនរត់ឈូឆរមកទទួលសាក់សួរសុខទុក្ខជាពិសេសចង់ដឹងលទ្ធផលនៃការប្តឹងចោតប្រកាន់របស់អ្នកក្រូចនាងបានរៀបរាប់ប្រាប់បងប្អូនសពគ្រប់ឃើញបើកញ្ចាស់នៅដៃគ្រប់គ្រប់គ្នាយកពីរឿងនេះក៏នាំគ្នាកើបស្រូវជាន់អង្គដើម្បីច្របាវកំពុងតែរវីរវល់បុកស្រូវស្រាប់តែឃើញអ្នកបើកឡានឈ្នួលយកសម្បត់ពីសន្លឹកមកឲ្យនាងនាងទៀងបើកសម្បត់ទី1គឺរបស់កំចាន់ មកដល់បងជីទីគ្រប់បងអើយមានភ្នាក់ងារប៉ូលីសក្រុងមករកបងទៀតហើយអោបងអើយកម្មយើងអីក៏ក្រាស់ម្លេះអោទេវតាអើយលោកមានព្រះនេត្រទៅហេតុម្ដេចក៏លោកមិនជួយការពារបងប្អូនខ្ញុំជាជនសុចរិតផងសម្បត្តិទី2ជាដីកាក៏ហៅរបស់ក្រសួងប៉ូលីសក្រុងបងប្អូនភ័យចោលឡោរៃលុយគ្នារកឡានជូននាងទៀងទៅកាន់ក្រុងបាត់ដំបងជាបន្ទាន់ ទៅដល់ស្នងការដ្ឋាននាងរត់ញាប់ជើងទាំងភ័យទាំងឆ្ងល់ស្រាប់តែនាងឃើញលោកនាំអៀងចេញមកទទួលហើយមានប្រសាសន៍ថាសាលាខេត្តបាត់ដំបងហៅនាងឲ្យចូលធ្វើការវិញហើយនៅពេលដែលអត់ប្រាក់ខែយ៉ាងនេះតើអ្នកទាំងបីបានអ្វីបរិភោគជីវិតទាំងបីនាក់ជាជីវិតដែលក្រខ្សត់សឹងរកអ្នកប្រដូចគ្មានតែនៅស្រុកខ្មែរយើងនៅពេលនោះ គេអាចពឹងពាក់គ្នាទៅវិញទៅមកបានលើសពីការពឹងពាក់នេះម្នាក់ម្នាក់ស្វាស្វែងរកស៊ីឈ្នួលនៃតុនដើម្បីបង្ក្រប់ការខ្វះខាតនៅពេលនោះរាល់រាល់យប់កឹមចាន់ទៅស៊ីឈ្នួលថាកែកឹមសានម្ចាស់រោងចាក់អាឈើនៅផ្សារលើនាងទៀងបង្រៀនភាសាយួនដល់កូនយួនខ្លះវណ្ណាដើរតាមឪពុកមីឬសម្បកឈើទៅស្ទូចត្រីចាប់ក្រាមខ្យងបេះផ្លែអំពិល លុយកាក់រកបានបន្តិចបន្តួចសម្រាប់ទប់ទល់ការខ្វះខាតចាំបាច់ដូច្នេះយើងទាំងបីនាក់មិនអាចបរិភោគឲ្យបានគ្រប់គ្រាន់នឹងឆ្ងាញ់ពិសាតាមចំណងបានទេពេលបាយអ្នកទាំងបីអង្គុយផ្ទាល់ដីមុខកូនខ្ទមម្ហូបមានតែត្រីអាំងទទួលទៀនផ្ទាប់ជាមួយអំបិលខ្ចីបុកជាមួយអំបិលម្ទេសមានសំណួរសួរថានាងទៀងមានទុកវេទនាយ៉ាងណាទៅទី1ពេលទទួលដំណឹងថាឪពុកធ្វើអត្តឃាតដើម្បីរំដោះកូននឹងចៅពីក្រញាំវៀតមិញ
ទីពីរពេលទទួលដំណឹងថាលោកគីកអិនត្រូវវិតមែងចាប់ទៅហើយទុកត្រួតលើតុកកំពុងតែកាំងដើមទ្រូងយំមិនចេញស្រាប់តែអ្នកក្រូចព្រួតដៃជាមួយអ្នកយួនកងៀងធីមើយប៉ណ្ដឹងចោតប្រកាន់ពីរឿងកំបុតកំបុយដើម្បីតាមព្យាបាទឲ្យបាត់បងការងារឲ្យដាច់ពោះស្លាប់តែប៉ុណ្ណោះនៅពេលនោះនាងទៀងអស់មធ្យោបាយគឺគិតធ្វើម៉េចឲ្យតែបានអង្គរច្រកឆ្នាំដើម្បីចិញ្ចឹមប្អូននិងក្មួយនៅចុងខែតុលាឆ្នាំ1964យាយលើយបានមកតាមរកក
ខើញលុយ850ដុល្លារពធោសានឌីករេអត់ឧបមាយកដៃអង្អែលលុយអង្អែលហើយអង្អែលទៀតស្រាប់តែទឹកភ្នែកមិនដឹងមកពីណាហូចុកជាំនាងសំពះសួរម្ដាយថាតើម៉ែបានលុយមកពីណាច្រើនម្ល៉េះកូនស្រីអើយក្រោយពេលដៃឪពុកឯងចងកសម្រាប់ខ្លួនទៅ វិញមិនតែតកហៅម្ដាយឲ្យទៅមើលគ្នាវាសម្រាប់មនុស្សដែលវាចោលថាក្បត់សឹងតែរត់ថ្ងៃបន្ទាប់មកទៀតវាធ្វើឲ្យម៉ែដឹងថាវាបានដាក់ផែនការតាមធ្វើបាបខ្លួនឯងតាមរយៈស្រីខូចម៉ែភ័យណាស់មិនដឹងធ្វើយ៉ាងណាទេទទួលពេលនោះម្ដាយបានទទួលសម្បត្តិពីលោកអិនមួយច្បាប់ឲ្យរៀបចំសំគមកូនឯងជាមួយយីវិញត្រីក្រោយមកទៀតម៉ែបានដឹងថាលោកអិនត្រូវគេចាប់ទៅបាត់ហើយ ពេលម៉ែកំពុងតែភ័យព្រួយស្រាប់តែលោកថៃទីហុងសរសេរមកប្រាប់ម្ដាយថាទៅជួបលោកអធិការបានលើពេលម្ដាយទៅដល់គាត់ក៏ពន្យល់ប្រាប់3រឿងប្រាក់បំណាច់របស់កូនឯងដែលរដ្ឋាភិបាលបារាំងបានបើកឲ្យក្នុងចន្លោះខែធ្នូឆ្នាំ1996ដល់ខែកក្កដាឆ្នាំ1996ហេតុដូច្នេះហើយទើបម៉ែសម្រេចចិត្តតាមរកកូននៅបាត់ដំបងនេះនាងទៀងឱមម្ដាយដើម្បីថ្លៃអំណរគុណ អង្គរគិតមួយស្របនាងក៏លើកដៃសំពះហើយហុចលុយ7000ដុល្លារជូនទៅម្ដាយព្រមទាំងនិយាយថាម៉ែប្រាក់4000ដុល្លារនេះសូមម៉ែចាត់ចែងធ្វើចែកដីជូនខ្មោចលោកពុកនៅវត្តប្រតិសិននេះក្រោតប្រាក់3000ដុល្លារទៀតសូមម៉ែជូនទៅលោកយាយថាច់ធីញៀវម្ដាយរបស់លោកគៀងអិននៅមេម៉ាយប្តីស្លាប់ចោលតាំងពីក្មេងឯកូនៗក៏ត្រូវវិតមិញតាមធ្វើបាបទាំងបងទាំងប្អូន ចំណែកខ្ញុំទុកមួយពាន់ប្រាំរយដុល្លារសម្រាប់ចាយវាយនិងលៃលោកទិញកង់មួយជីទៅធ្វើការថ្ងៃទី11ខែ11ឆ្នាំ1961យាយលើយក៏រៀបអាពាហ៍ពិពាហ៍កូនស្រីគាត់ជាមួយយុវជនយីវិញត្រីតាមទំនៀមទម្លាប់ប្រពៃណីនៅផ្ទះពូមឹកមីងអើយមុននឹងចេញទៅបំពេញបេសកកម្មនៅភូមិឡាច់លោកអិនបានសរសេរសំបុត្រ3ឆ្នាំមួយផ្ញើឲ្យយាយលើយ មួយទៀតសម្រាប់លោកគ្រូប៉ែតយីវិញត្រីដែលគាត់យកទៅឲ្យផ្ទាល់ដៃនៅកន្លែងធ្វើការនៅមន្ទីរពេទ្យព្រះកេតុមីលីដែលផ្ដាំឲ្យរៀបការជាមួយនឹងទៀងមួយច្បាប់ទៀតសម្រាប់នឹងទៀងផ្ទាល់ដែលផ្ញើទុកតាមរយៈព្រះគ្រូកៅសាងនៅពេលដែលនឹងទៀងធ្វើដំណើរទៅយកប្អូននិងក្មួយនៅឯត្រាវិញសម្បត្តិមានសេចក្តីជាអាថាមកដល់អាទៀងជាទីសោកស្ដាយអាទៀងអើយគ្មានអ្វីសោកស្ដាយជាងបងស្ដាយអូនទេ មួយជីវិតបងនេះតាຕົកជាប់ជានិច្ចបេះដូងបងឈឺចាប់ខ្លោចផ្សាដោយការសោកស្ដាយនៅសេចក្តីស្នេហាអស់ពីដួងចិត្តរបស់បងមកលើអូនដែលបងយល់ថាគ្មានស្រីណាប្រដូចបានប៉ុន្តែវាសនាអាក្រក់បងវាយដានឲ្យបងជួបនឹងស្រីដែលមានឈាមជ័រជាស្ត្រូវនឹងសះយើងណហើយចុះនេះជារឿងអភ័ព្វរបស់បងប៉ុន្តែបងគិតដល់អូនជានិច្ចដូច្នេះបងសូមអង្វរចូលអូនព្រមរៀបការជាមួយអូនយីវិញត្រីទៅណាអូនសូមអូន កូនប្រឆាំងនិងបណ្ដាំរបស់បងនេះធ្វើដូច្នេះបើបងស្លាប់ទៅបងនឹងបិទភ្នែកចិត្តហត្ថលេខាអិនយីវិញត្រីជាកូនប្រុសទី4របស់លោកតាយីតាមនិងយាយតាំងធីលាវកើតនៅឆ្នាំ1931នៅឃុំងៃសៀងស្រុកត្រាកើខេត្តត្រាវិញកម្ពុជាក្រោមលោកប្រឡងជាប់ CEPFI ឆ្នាំ1936នៅឆ្នាំ1946វៀតមិញរៀបចំបញ្ជូនលោកទៅកាន់ប៉េកាំង ជំនន់ជាមួយនឹងទៀងឪពុកម្ដាយលោកបានបណ្ដោះទៅរាជធានីភ្នំពេញលោកមានវាសនាប្រឡងចូលរៀននៅសាលាកិលានុបដ្ឋាកជាប់រួចលោកបន្តវិជ្ជាបច្ចេកទេសផ្នែកទីពិសោធន៍រៀបអាពាហ៍ពិពាហ៍រួចគូស្វាមីភរិយាថ្មីថ្មោងមានតែហិបឈើនិងក្រែសំពត់ម្នាក់មួយតែប៉ុណ្ណោះក្រសានក្រ ចាសអត្ថបទចំណេះដឹងទូទៅដែលលោកអ្នកនាងទើបតែបានស្ដាប់នាពេលនេះសូមស្លេះតែត្រឹមនេះសិននាថ្ងៃស្អែកនាងខ្ញុំនឹងលើកយកនៅភាគបន្តមកជម្រាបជូនជាបន្តទៀតដូច្នេះសូមអស់លោកអ្នកនាងកញ្ញារងចាំស្ដាប់កុំបីខាន វិទ្យុ
Khmer Po, Som Chun, Kach Sampea. ចាសសម្រាប់ចុងមកចាប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នេះថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅកិច្ចសំណួរដេញដោលស្ដីអំពីសុខុមាលភាពប្រជាពលរដ្ឋរស់នៅតាមមូលដ្ឋានចាសសម្រាប់កិច្ចសំណួរនេះសួរដេញដោលដល់លោកសុវណ្ណរិទ្ធិទៅកាន់លោកសេងសុខេងដូច្នេះសូមឲ្យលោកអ្នកនាងកញ្ញាតាមដានស្ដាប់ដោយតទៅខ្ញុំបាទសុវណ្ណរិទ្ធិសូមជម្រាបសួរប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉
ដែលលោកសេងសុខហេងបាទលោកហេងសុខហេងលោកសេងសុខហេងគឺជាអ្នកសម្របសម្រួលបណ្ដាញកសាងសន្តិភាពសហគមន៍បាទជារបងជម្រាបសួរលោកសុខហេងបាទបាទសូមជម្រាបសួរលោកសុវណ្ណធីបាទបាទពេលយមជិតទីមេត្រីបើយើងនិយាយអំពីសុខុមាលភាពគឺយើងត្រូវមើលទៅលើបរិស្ថានដែលរស់នៅជុំវិញហើយបរិស្ថាននោះយ៉ាងណាហើយមានដូចជាទឹកដូចជាប្រយាកាសជុំវិញហ្នឹងហើយធម្មជាតិ ហើយប្រធានយ៉ាងណាហើយមានដូចជាទឹកដូចជាប្រយាកាសជុំវិញហ្នឹងហើយធម្មជាតិម្ហូបអាហារអីចឹងទៅហើយនៅពេលនេះចង់ជម្រាបសួរលោកសេងសុខហេងថាម្តាមបទពិសោធន៍ដែលលោកបានចុះអង្កេតនៅតាមមូលដ្ឋានថាតើបើជាប្រកបខ្មែរយើងហ្នឹងកំពុងតែរស់នៅក្នុងស្ថានភាពមួយដែលមានសុខភាពឬក៏សុខុមាលភាពហ្នឹងយ៉ាងដូចម្ដេចដែរបាទបាទជាថ្មីម្ដងទៀតសូមជម្រាបសួរប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងអស់ហើ
ដោយអលលោកស្រីដឹងហើយថាបើសិនជាយើងនិយាយអំពីសុខុមាលភាពគឺវាមានធៀបផ្សំច្រើនដែលជំរុញឬក៏ដែលធានាឬក៏ដែលធ្វើឲ្យប្រជាជនទាំងអស់នឹងរស់នៅបាទមានសុខទាំងផ្លូវកាយសុខទាំងផ្លូវចិត្តសុខបរិស្ថានអីគឺត្រូវតែមានលក្ខខណ្ឌល្អអវសើទាំងវិបត្តិអីក៏អត់មានរួមទាំង ការធ្វើអ្វីគឺមានការគ្រប់គ្រងដោយមានការគ្រប់គ្រងហើយដោយមានការប្របរំបើយើងទៅតាមស្ថានភាពជាក់ស្ដែងរបស់ប្រជាជនខ្មែរទាំងមូលតាក់ទងទៅនឹងការរស់នៅរបស់ពួកគាត់រយៈពេលជាច្រើនឆ្នាំមកនេះយើងឃើញថាគឺហាក់ដូចជាគាត់រស់នៅមិនទាន់ថាមានសុខុមាលភាពពេញលេញឡើយទេមានយ៉ាងម៉េច បើសិនជាយើងមើលទៅលើហៅថាប្រជាកសិកវិញបាទគឺភាគច្រើនគឺគាត់រស់នៅប្រកបមុខរបរនោះគឺតាមបែបគេថាសមាជីវៈរបស់គាត់ដោយមិនសូវមានការយកចិត្តទុកដាក់ពីរដ្ឋាភិបាលហើយបើសិនជាយើងមើលទៅលើហៅថាទីផ្សាររបស់ប្រជាកសិករគឺអត់មានទេបើគឺគាត់ ធ្វើនោះគឺពេលប្រមូលផលបានមកគឺតម្លៃគឺត្រូវឈ្មួញជាអ្នកកំណត់ទៅតាមទាំងអំពើចិត្តហើយយទូទៅគឺពួកគាត់តែងតែប្រឈមទៅនឹងការខាត់បងនៅពេលដែលគាត់ធ្វើការប្រមូលផលរួចចំណុចមួយទៀតបើសិនជាយើងពិនិត្យមើលទៅលើទីផ្សារទំនិញផ្សេងៗដូចជាសាំងដូចជារបស់របរនៅផ្សារគឺយើងឃើញថាវាថ្លៃបើប្រៀបធៀបទៅនឹងអ្វីដែលគាត់ថា ទទួលផលពីវិស័យកសិកម្មមកហើយគាត់យកទៅចំណាយទៅលើទំនិញទីផ្សារគឺអត់សមមាត្រគ្នាទេឧទាហរណ៍ជាក់ស្ដែងយើងប្រៀបធៀបទៅស្រូវចុះស្រូវនៅជនបទយើងមើលឃើញថាបើគាត់ធ្វើបានយ៉ាងខ្លាំងនៅម៉ាគីឡូឆ្នាំនេះគឺថោកមែនទែនប្រហែល 6,000 ដុល្លារក៏ដែរប៉ុន្តែដំណ្លៃអង្គរនៅតែថ្លៃដដែលបាទសូម្បីតែអង្គរធម្មតាក៏ជាង2,000ជិត3,000ឡើងលើបាទអញ្ចឹងឃើញខុសគ្នាឆ្ងាយហើយរួមទាំងទំនិញផ្សេងៗទៀតគឺមានការឡើងថ្លៃក៏ពពកចឹងហើយដែលធ្វើឲ្យមានការមិនសមមាត្រគ្នាឬក៏មានភាពតុល្យភាពគ្នារវាងទីផ្សារកសិកម្មហើយនិងទំនិញទីផ្សារនេះចំណុចមួយទៀតសុខុមាលភាពទៅលើការប្រកបមុខរបស់ប្រជាពលរដ្ឋគឺវាមានបញ្ហាបែបនេះហើយបើសិនជាយើងមើលទៅលើ បញ្ហាសុខភាពវិញយើងឃើញថាប្រជាពលរដ្ឋភាគច្រើនគឺគាត់ពិបាកក្នុងការទទួលសេវាសុខភាពមួយនេះព្រោះថាបើសិនជាទូទៅពេលគាត់ទៅពេទ្យទៅគឺ
ຈັ່ງເຊິ່ງຄືເຈົ້າເຈົ້າຄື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 ເຈ
cây cỏ cả sự cỏ rồi cả địa đại quật mình chỉ việc nhập nhiều nó quật ăn ăn miến này hay bị khắc quật sọc chặt trôm để chư nó tiệt như chẳng từ pháp tham khăm ai tham ấy rồi cả tinh tham nộp xa lệp chẳng từ chẳng phải thôi quật miền bảy hà sọc phiệp cả nước làng anh bảy hà mười tiệt rùm mười tiệt cứ bảy hà hà tha tìm xa ca nghĩa coi dùng khơi tha viền miền bảy hà chia ra đây chấm bù chi chôn khăm ai mà tiếng nẹt đây mình miền cao prom ban đầu thân ạ cho bạn là nhà bắt đầu đom sặc sá rồi có chỉ cho nhiều quật sơ đồ cang nghe thôi có miền tây nhà đấy bây giờ mới bờ quật về khác quật tàu thôi chấm nạ sọc màu tam tì còng ấy chẳng tới thôi cang thì bị chôn chôn đâu tới bây giờ mới prạ quật tàu bán cứ hạ đôi chi vì mình ai tục tôn thằng ca chấm này bảo quật hai mươi tiết bài dương mơ cầm điện sét đại quân đã liên trọng mà chăn năm rộp mờn rộp sàn nè cứ bị chôm tận đường ca ắt càng nhiệt với chiran chẳng chuẩn bị nít cứ chia bánh hà mua sắm khăn nông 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 bánh hà để bị chia chuyên cầm bông để chụp tỉ phong đấy chuẩn bị mỗi tiết cứ bánh hà sắm thịt sọc dương mơ khơi tiếng chuẩn nọ bắt tiếng tì còng cứ bánh hà sắm thịt sọc có chia bánh hà chấm bong mũi để đại cầm bông ta cắt miên nó khăn sống công cam vị trí cho lui cho chọ cho plon thân nam nhiên để chợ đám cứ cầm bông ta được tập bàn đối với lúc chẳng khăn nó khăn sống công khăm é hay cho tu tơ nếp bắp rút bọt làm mướn nó cứ hát đôi chim miên ca khay rồi à từ lúc chợ bắp được có sản mặt ta kể thì bộ kia được thuê hay bị ban thuê ở bà bò đón là hai thà sau vật tập phi bắp vị trí chuẩn là bị khắc quật ắt sao hiền đa từ nào từ này được gọi sao được gọi là quật đa từ nào cứ đa từng miền ca phải khai hơi bị miền rừng ra chỉ tràn tiệt mà để việc cắt miền không sống cùng khăm ai chẳng ạt từng oni hay và để rốt trâu tiêm ti để rốt để rốt trâu tạt phơ cả đọt sài nương từ ni ở bên chia rốt bọc luôn nó luôn nơi ở miền sóc sơn được phep tiếng ploi cài tiếng ploi chặt tiếng ploi sét được kịch tiếng ploi ấy chuyển chuyển cứ rốt trâu tạt từ ni chẳng bao giờ chơi dưng và phần nứt mọi lời rương rao đội được nhóm bạn chuẩn bị chủ động bánh mày ní cứ viên miên ca khoác chân lọt chân ăn hay ruột cứ mình tuân bạn bằng pin ở bàn cướp chương trôi nó loay tế đồng bài thân yêu tha phải chỉ chuẩn bọc luôn nó cứ luôn đòi sóc sanh được phìp đòi miên sóc mà là phìp ấy xem ra phải chỉ chuẩn luôn đôi vậy để quật bàn sanh ra đôi vậy để hàng tháp bị ba có tay để lực lang nơi khăn ông tụt tụt rồi còn nơi khăn ông kịch bị chùm ăn trại chết để chết đầm bản chẳng riêng đấy cứ dương ở khi cứ tao đặt đơn hay trời châu rùm ở khi là thôi giống mách chùm rồi ở tháp bị ba nó quật thôi cả đọt sài bị bệnh hà nè ở bản chập bà ở quân lục xây dục hình lần này chăm chăng ở phật lao đã rom một tiệt tôn những bệnh hà sốc phiệp những tiệt tôn những bệnh hà cá prapratik thật ta lục xây dục hình mưa khơi bị chìm vào khăm ai nơi ta mùa than những miền tức prapra dạng mạch đá tức những ban mà bị phục na dạng mạch đá là bệnh hà tức bà và chấm bộ bệnh hà tức dương mưa khơi tha về chia bệnh hà mùi đá sầm rập về chia chuẩn khăm ai và hay một bệnh hà tức nước viêm miên là cái bệnh hà tụt tam tụt bẩn nỉ mùi ưu tơ ho đôi chia tụt bẩn nó tam đong tụt lề sạp tụt lề mê cung đấy và sân chỉ dương vấn định mơ tới thá tụt bẩn tụt bô tức hay về chia chuẩn để luôn nó tụt bẩn nó cứ quật tụt bô tức prà vấn tế và sân chỉ dương ban thôi cả thật xa chuyện sau đây nó cứ nẹt đèn nơi chụp tụt bẩn tụt lề tiếng tụt lề sạp tụt lề mê cung nó có quật bị chôm tận nâng ca khắc khát tức sát prapra và dùng mơ tăng bị chia từ rốt đại rốt nâng bị chấp bị prum đan lao rồi hốt một đòn prum đan việt nam nó tam đòn từ lê miêu cống đại quật rốt nâng tầm bon đại sĩ giá là cứ quật miền ca lực lao chỉ chưa ăn để tôn nâng bánh hà tức từ lê miêu cống đại quật một bạ prapra pro tha lâu ní tức mình đôi bị môn thế
bệnh hạt tật lệ mèo cũng cứ miền cả bầm pol làm pi bật na bật tê nó khang lơ để cái bật tụm lốp về kỳ sơn đi nó hay việc ban thôi oi chà ran tật nó việc prepru hay gì sẽ cứ thừa tụm lăng có khọ hay nơi đào bảng này cứ bựa quần mình ai vô tập prepra ban này cứ về miền bệnh hạt chà ran hay bựa quật tàu ca chỉnh đồ chỉ ấy prepra mình hay nó tụm bon đê sa ก็โดยเฉพาะได้ยังมือเคยในซาแต่เมียนไปเจียจนรู้ในเลือดตึกชรานจะแซ่จนต่อไปเวชรานรู้ในตุ่มบอลตึกให้บันบันเชิงเจ็ดปุลหรือก็สกัดสำนักตึกน้องตึกบังทะเลซาบนู้ก็ทั่วไอเนี่ยรู้ในเลือดตุ่มบอลนู้ก็กดไปชมในเรื่องการขวักขาดตึกปลาปลาตึกสัตว์ปลาปลาฟังได้ให้บ้านสัญญายังมือในน้องตีกรองพนมเป็นเว้นก็ยังเคยเมียนโรงจะ จีจานบ่าได้เรื่องในเนื้อกระเบนน้องคือบานบังโฮกะสำนอลหรือก็จีปุลหรือก็จีกีมีได้จังไปโรงจะน้องโจลตะขนมทะเลเมียงคงให้บริษัทจะยื่นมือปปวนตึกลู่ตึกซอยมาจำนวนก็โจลตะขนมตึกทะเลเมียงคงโดยสบายปปวนพองได้จังอย่างนี้ให้คือจีปัญหามวยได้บังปุลตัวนึงตัวดองทะเลตั้งมูลให้ตัวไปจีจวนนกกดขวักขาดตึกปลาปลา ให้บันเนอร์ตำบันที่กรองมันใส่มาได้ว่ากดอายติงตึกไอ้สอดตึกไอ้จะทุ่งไอ้อายปลาปลาบานบันไดมันโดนจนบอดเว้นคือกดจิ้งโดงให้ตึกโดงก็มันประกอบทาเวียสะอาดมันเผื่อรู้ได้กดจิ้งเรียดได้นี่จุดหนึ่งมวยให้จุดหนึ่งมวยเตี้ยเนอร์ตำบันนะท่าตำบันใดโก้นอกจากมันจนบอดยื่นกระเลงเมื่อตะเลอตำบัน นี่เว้นคือยังเคยท่าไปเจอจนกดเมียนปัญหาไปชมครั้งเตะตัวน้องปัญหาตึกตบบอลคลาสกดตีตังคลาสภูมิคลาสกดเมียนสระเมียนไอ้ได้ผมเศร้าจีปัญหาประมาณเต้เป็นแต่ตบบอลคลาสจีสระกอดเซอร์เจลออเทียดกับตึกนั่นแต่ลอให้ตบบอลคลาสเทียดจีสระเราปรางก็เหมือนเนื้อเทียดแต่รีนแต่ตัวมันจะเริ่มใบไม้ในตัวรีนให้สมัยจะบุกโดนความบาดได้จังกดเตอร์ตัดดองตึกหรือตัดโยตึกในตีตังชายไอ้กันแรงคล้ายไอ้เมียนดอกปรามโลดอกปโลที่เด็กกดตัดตัดจุนตึกโยมุสำหรับปลาปลาจังไม่เมียนปัญหาจราจรแต่ไปเจียจนตามตำบลจนบอดนกกดไปชมตัวนึงการฟ้าขาดตึกปลาปลามาให้เจ็ดแสดงโดยอุทธรณ์นำนี้ก็ยังมือเคยโดยเจนเนอร์ตำบลชนกตรูให้นุ่มตำบลปวงเรียบมาจำนวนเลย จวบไปร้องก็ยังเคยท่าไปเชียร์จวนกดฟ้าขาดตึกปลาปลาได้นุ่มเพล็ดแค่กระโปรงสปื้อก็ยังเคยท่านำมาดมสอกจวบเตอร์คางพนมมอรัลก็ยังเคยท่าจีจวนตำบลนกกลับไปชมเรื่องการฟ้าขาดตึกปลาปลาของได้ไอ้ตำบลมาจำนวนตีแต่ปีปนจะมือกรมหุ่นก็กดไปชมได้ได้ไปชมยังไม่ในท่าตึกโอตึกสตึงแต่กดทลบปลาไปมุนมองคือตราบานกรมหุ่นบัด ตบสร้างตนบัตรตึกโยดมใบกดกงจำกาบอกเกจังเนี่ยขังกรอมไปเจอประโยชน์ในเพลงกรอมนั่นคือกดตราไปชมตนนึงการฟ้าขาดตึกปลาปลาจังสรบมาเว้นคือวิมีนการฟ้าขาดจะได้เหมือนเต้นมาประตูใบเจรถทาบิบาลกดบานเพียเยี่ยมทัดดอกสายปัญหา กังวากาขาดตึกปลาปลาอย่างนั้นก็ได้ครับผมแต่ยังเคยท่าเราเป็นที่ไปเจอจนเราแต่ไปชมตอนนึงปัญหาขวากขาดตึกในชั้นนำนี่เยอะเหมือนต้นดังทางกับดาวลางประมาณโดยชั้นนำไม่ปรังอยู่ปนนาเต๋อเบอร์ซันเจียยังเบอร์ซันเจียเราปรังชั้นนำนี่เวอบอลไลโดยเรียเปลวเวโดยชั้นนำปีปอนอปโมยังจีเหตุท่าไปเจอจนเราคำไปเจอเพื่อชั้นนั่นก็กดออกขวากขาดตึก ปลาปลาเชื่อมันเต็นสมัยตาเปนี่ในคางปล่อยแปดคางไอ้ประเทศมินเชนั่นก็เป็นปุ่งแต่ไปชมพองแดงต้นบานถ้าโจดอกดอกปรางมันเต็นพองก็จับดอกฝากขาดได้จังจำนวนนี้ยังคือท่าเตียงรวดเตียงเนี่ยเปียปนคือโกแต่มินเวียนนาคาตุบสกัดเรียเปลวเวงมาจีเชียงยังกรนแต่ จำดอกทรายปัญหาเราไปได้เกิดเจตสดงจังวิอัดอาจุยดอกทรายในปัญหาในประเทศจุนกับปงในจุบเตะเตะจังรถทาบิบาลก็ได้ในเปียปนก็ได้กูทะเลจำหยุดทรายเปลวเวงโดยเฉพาะการก่อสร้างปปนเทเดซาหรือก็ปปนใส่สลับหรือก็อังสุกตึกเราตามตำบอลในประชุมนั้นการฝากขาดนั้นหรือก็เรียบจำตำบอลเราตา
ហើយរៀបចំមហាប្រព័ន្ធគ្រប់គ្រងទឹកឬក៏គ្រប់គ្រងទឹកឬក៏ស្តុកទឹកនឹងនៅតាមតំបន់មួយគ្រប់តំបន់អស់នោះឲ្យបានច្រើនបាទពេលដែលមានការខ្វះខាតទៅអាចយកទៅទៅគ្រប់គ្រងដល់ប្រជាជនបាទនៅប្រទេសគេគេធ្វើដូចនៅថៃនៅវៀតណាមឯងគេមានយុទ្ធសាស្ត្រក្នុងការដោះស្រាយបញ្ហាទឹកនេះនេះខ្លាំងណាស់ព្រោះថាប្រទេសសេដ្ឋកិច្ចមួយគឺដើម្បីឲ្យដើរគឺសំខាន់រឿងទឹកជាចម្បង បាទវាអាចជួយទាំងការប្រើប្រាស់ទៅដល់មនុស្សសត្វការស្រោចស្រពអញ្ចឹងវាជួយបានច្រើនណាស់អញ្ចឹងបើសិនជាខ្វះខាតទឹកហើយមនុស្សរត់ទៅឯងគាត់ប្រើប្រាស់មិនគ្រប់ទៅហូបចុកមិនគ្រប់ផងពេលខ្លះគាត់រងងូតរងអីមិនគ្រប់ផងអញ្ចឹងគាត់មានលទ្ធភាពឯណាទៅធ្វើអាវិស័យកសិកម្មនឹងឲ្យបានរីកចម្រើនអញ្ចឹងរត់ត្រូវតែពិនិត្យឡើងវិញនៅទីតាំងសំខាន់សំខាន់នៅតាមគ្រប់តំបន់គ្រប់ខេត្តនោះគឺគួរតែមានការសាងសង់ប្រព័
gần miền nó sầm rập chia chuồn khỏe và đội nơi thái này dựng bàn được sạch xa mới rút tham bị bàn kịp bàn dục chặt tục đạ tiện tôn đường ca lự lự có co sang một quân thế được xa nó tam sọc nó tam khẹt nó tam tầm bàn một mũi cứ sang rộp mà ta rộp mơ này ta làm bài phật quang tức và xong bài thân được các bài thi còn cái đấy cái ẩn lộp ấy cái rửa xa bằng rửa xa ấy nóng ở bàn xa hay rửa xa ạ đàm mai tới chẳng nó phải đặt khóa khát tự ấy cái ai dù tự nó chùm ra như tự xa ạ bà bàn chẳng sau kế xong bài ta ai ở riêng bài bốn chân em có ạ bà chôm tự nâng ca khóa khát tự đụng nước sọc khám ai đấy và hay bà chê chôn cái trời ca khóa khát cái ai bậc bà bồn nóng cứ chui tự đo tầm bòn này của khóa khát ấy chả đàm bà con lúc xây dựng hên xa dịch thầm ấy bà nhà tức nâng พอปะปอลโดยที่ทลอบลืนยิ่งท่านดับบอลได้ปุ่งรีบปุ่งเองนั่งโดมบอลจิตตัวดอลสามสับสายสับไม้ก็ตัวเคราวมันตั้งบานเบียนตึกให้ตึกนั่งเบียนปัญหาเทียบคือเบียนจิตอาสนิดยังเป็นอันตรายแต่ถ้าเบียนการจึงมีเซ็งเซ็งให้ดับบอลคลาดได้ลุกลึกลุกบานลึกลางบานไม่นั่งคือโดยท่านในจิตดวงจักรนั่งมีพอปะปอล จิตกีมีได้เจนไปตรงจักรมาถือเอาเนี่ยปราบปรัดตึกนั่งก็เป็นปัญหาได้ยังลูกเซนลูกเฮียไว้ได้ลูกบ้านสังเกตเคยท่าพอปะปอลเจนปีกาปราบปรัดตึกได้เมียนปัญหาตึกมันสะอาดนั่งไปเชื่อรอดไอ้ตึกมันโชว์มุกนั่งจึงเงือไว้ขนาดไหนปะเตะตรงตัวนึงพอปะปอลแบบด่านมกปีกาปราบปรัดตึกมันสะอาดทุกตึกได้เมียนสะอาดเจ็ดกีมีนั่งเมียนกาไปชมชั้นเตะตรงตัวนึงสกมาลเพียบหรือสกปรีบแบบว่าไปเชื่อจน บางยังเมื่อตัวเลือกเอาไว้แต่กำลังมองนั่นคือปัญหาจุงมือจุงมือถ้าจุงมือได้ทั่วปวดเมียนก็คือโดยเฉพาะโรคซาสบายบาดเจ็บใครจังจ้าเจ็บใช้กาบมปนเราเมียนเจ็ดกีมีเจ็ดดำนั่นเจ็ดตึกก็ขวากล้างคือกดปลาตัวก็ไอ้ปัญหาสบายบาดเลือดสบายไอ้หมกตัวอะไรอยู่ตัวไอ้คลายจะมหาสบายเจ็ดดำ ให้บริษัทเชียร์ตึกแต่เมียนเซตอาเซนเดียร์ก็เชียร์กีมีก็โยโต้โฮปนุ่งไปไอ้ปะโปตอดอลกับไฮปะโปนขังขนมปะโปนเรื่องเกี่ยวกับปีปูเวียนอยู่กับทลามไอ้จังกระดาษไปปะอยู่ตัวไปคลายจะกับรถทนทั้งหมดตัวไปไอ้ตัวคนนั้นมันจมือมหาอยู่จมือทลามไอ้จะดำให้ไอ้ตัวปูคนนั้นไปชมมันจมือจันบุกไอ้จะดำมา ให้เป็นจมูกอีกจานเตี้ยบ่าแต่การเมียนปีปัญหาตึกนี้แต่ยังมันอาจสมานตอนว่าเวียสลายตะลือซาดทีหรือก็เทียบกับฝ่ายเมียนของตึกบ่าลูกเสือสุขให้อย่าไว้แต่ลูกลือกลางคือปัจจัยตรมตรายจะตัวตัวนั่งปัญหาพอปะปอเลยตึกอุทธรณ์สันบ่าปัจจัยประวัตินั่งโลกมันอาจจะพอดแต่ปลาตึกนั่งดับบอลนั่งถ้าตามเป็นวิธีนาเต้ดับใบกัดบันทอยฮันิเพย์ในการปลาปลาตึก ปีจิตอาสนะเช่นนั้นปีจิตกีมีนั้นจำนวนนี้วิอาศัยตะเลชันติรบบอกทาปิบาลชันติรบบอกกรมพลเอกชนได้กดจิตเนี่ยเพื่อเรื่องนู้นตัวบางอย่างนี้ไปโรงจ่าบางอย่างเมื่อโรงจ่าหรือก็เมื่อตะเลปปนครบโครงปฏิทานโกลกาครบโครงปฏิทานหรือก็กิจสัญญาบอกกรมพลมวยนู้นคือเตรียมแผนการเฉลี่ยมวยนำใบกระทะ การกรุบโครงหรือก็เรศานะก็สารเทียดปุ่นหรือก็กีมีได้ใจไปลงจากบักลุ้นคือเตรียมเป็นแผนการจะบักลัวโดยที่กรมหุ่นนั่นคือเตรียมแต่เลือกจะเลือกจะอ้างหรือจะสร้างสต็อกตึก
ដែលពហុចាញ់វារងចាក់គឺឬក៏កាកសំណល់ហ្នឹងចាញ់វារងចាក់ហ្នឹងគឺត្រូវតែមានស្រះស្ទុកមួយពីរបីទៅហើយចម្រោះវាខ្លាចទឹកស្អាតហើយចុងក្រោយអាចពង្ហូរទៅតាមអូស្ទឹងអីបានបាទនេះចំណុចមួយទៀតហើយតាកតងទៅនឹងប្រព័ន្ធទឹកដែលប្រើដែលក៏ខ្វក់ទៅតាមដងទន្លេដងស្ទឹង ចំណុចនេះវាពិបាកក្នុងការទប់ស្កាត់បើសិនជាយើងមើលជាពិសេសបើសិនជាតំបន់នោះវាមានការលើកទំនប់វារីអគ្គិសនីខ្លាំងៗឬក៏ធំៗឬក៏ច្រើនយ៉ាងទៅវាពិបាកថាតើយើងគួរទប់ស្កាត់មិនមែននោះជាបញ្ហាមួយដែលត្រូវការទៀមទីឲ្យមានការសិក្សាបែបវិជ្ជាទេសនិងវិជ្ជាសាស្ត្រច្រើនតែទោះបីយ៉ាងណាក៏ដោយដើម្បីជាហានិភ័យនេះគឺមានតែការគេថា លើកជាអាងឬជាស្រះទឹកសម្រាប់ប្រជាជននៅតាមភូមិមួយៗឬក៏ជីកដងហើយរត់នោះឬក៏អ្នកពាក់ព័ន្ធឬក៏អង្គការសង្គមស៊ីវិលនោះគឺត្រូវជួយពិនិត្យយ៉ាងម៉េចដើម្បីឲ្យឃើញថាទឹកនោះវាអាចមានសុវត្ថិភាពទៅដល់ប្រជាជនមុនពេលគាត់យកទៅប្រើប្រាស់បាទហើយបើសិនជាទីតាំងណាឬក៏ដងណាដែលមានជាតិអាសនិកអីនោះគួរតែហាមប្រាមនៅអាសនិកឬក៏ត្រូវប្រើគឺគ្រោះថ្នាក់ 100%ហើយមួយទៀតចំណុចមួយទៀតដែលយើងគិតថាវាអាចដោះស្រាយបញ្ហានេះបាននៅក្នុងប្រទេសកម្ពុជាគឺមកដល់ពេលនេះយើងឃើញថានៅតាមតំបន់ជនបទពិសេសនៅតាមដងទន្លេដងស្ទឹងគឺមិនសូវជាទុនមានការលើកទំនប់ដើម្បីធ្វើវារីអគ្គិសនីឯប្រមាណទេ អញ្ចឹងរដ្ឋនោះគួរតែពិចារណាឡើងវិញទៅលើគម្រោងដែលបានអនុម័តក្នុងការសិក្សាស្រាវជ្រាវរួមទាំងការកសាងទំនប់វារីអគ្គិសនីនៅក្នុងប្រទេសនេះអញ្ចឹងគឺត្រូវសិក្សាឡើងវិញហើយបើសិនជាអាចគួរតែធ្វើការបញ្ជិះឲ្យផុតពីការសាងសង់តាមដងទន្លេឬក៏ដងស្ទឹងអីជាដើមព្រោះថាបើសិនជាវារីអគ្គិសនីកាន់តែច្រើនបាទនៅតាមដងទន្លេឬក៏ដងស្ទឹងវានឹងធ្វើឲ្យប្រភពទឹកនោះគឺពុលខ្លាំងមែនទែនអញ្ចឹងវាមិនដឹងថា ឬក៏មិនដឹងថាមានវិធីសាស្ត្របែបណាទេដើម្បីធានាថាធ្វើឲ្យទឹកនោះស្អាតឡើងវិញគឺដូចជាពិបាកហើយបើយើងមើលបទពិសោធន៍នៅតាមបណ្ដាប្រទេសផ្សេងៗទៀតដូចជានៅអាហ្វ្រិកក្តីនៅអីក្តីគឺតំបន់ដែលកសាងរីអគ្គិសនីនោះគឺដីយូរទៅវាមានបញ្ហាប្រឈមខ្លាំងទាក់ទងទៅនឹងធ្វើឲ្យកាត់ផ្ដាច់ប្រព័ន្ធជីវៈចម្រុះនៅតាមទន្លេរួមទាំងប្រភពទឹកហើយយូរទៅគឺប្រជាជននោះគាត់អាចប្រើប្រាស់ទឹកនោះបានហើយសូម្បីតែសត្
ແລະលោកសេងសុខេឥឡូវនេះតេតតងទៅនឹងបញ្ហាអនាម័យវិញម្ដងថាតើប្រជាពលរដ្ឋយើងនៅតាមមូលដ្ឋាននឹងលោកបច្ចុប្បន្ននឹងលោកបានយល់ដឹងពីការថែទាំសុខភាពយ៉ាងណាដែរសម្រាប់បញ្ហាអនាម័យហ្នឹងបាទចំពោះចំណុចនេះបើសិនជាយើងមើលទៅលើការរស់នៅរយៈពេលបច្ចុប្បន្នហើយនឹងពីមុនមកយើងឃើញថាប្រជាពលរដ្ឋគាត់ហាក់ដូចជាមានការយល់ដឹងច្រើនតេតតងនឹង ការថែរក្សាឬក៏សុខភាពរបស់គាត់ឬក៏ការធ្វើអនាម័យរបស់គាត់ដូចពីមុនមិញនៅតាមជនបទអីគាត់ផឹកទឹកផឹកអីគាត់មិនសល់ខ្វល់ប៉ុន្មានទេបាទគាត់ផឹកទឹកតាមជើងគោជើងក្បែរតាមធ្លុកតាមអីនោះតែឥឡូវនេះគាត់ចេះយកមកដាំយកអីចឹងទៅឬក៏គាត់ប្រើប្រាស់ធុងចម្រោះឬក៏គាត់ប្រើនឹងឯងប្រើប្រាស់ធុងចម្រោះហើយរហូតបានគាត់យកមកទទួលទានឬក៏ទៅធ្វើអីដើម្បី ហូបចុកអីជាដើមហើយមួយវិញទៀតបើយើងមើលទៅលើការគ្រប់គ្រងទៅលើសម្រាមអីក៏គាត់ហាក់ដូចជាមានការយកដឹងច្រើនជាងមុនបើប្រៀបធៀបទៅនឹង10ឆ្នាំមុនប្រភេទឆ្នាំមុនហើយចំណុចមួយទៀតដែលយើងមើលឃើញគួរឲ្យគាត់សម្គាល់ផងដែរដូចជាហើយការសម្អាតអនាម័យជុំវិញផ្ទះក៏យើងឃើញថាប្រជាជនភាគច្រើនក៏ចាប់ផ្ដើមយកដឹងហើយគាត់តែងតែធ្វើអនាម័យជារៀងរាល់ថ្ងៃរៀងរាល់សប្ដាហ៍ហើយ ហើយបើសិនជាយើងមើលទៅលើការប្រើប្រាស់បង្គន់អនាម័យអីគឺគាត់ចាប់ផ្ដើមប្រើប្រាស់សង្គ្រោះអនាម័យកាន់តែច្រើនទៅច្រើនទៅហើយហើយរួមទាំងរឿងជាច្រើនទៀតដូចជាការដេកការអីគឺគាត់ចេះចងមុងគាត់ចេះស្អីអញ្ចឹងបាទអញ្ចឹងគឺយើងមើលឃើញចំណុចនេះគឺហាក់ដូចជាមានការវិវត្តច្រើនគួរឲ្យគាត់សម្គាល់ផងដែរបាទ តើតើនឹងបញ្ហាផ្លូវថ្នល់វិញយើងឃើញថានៅតាមតំបន់ខ្លះហ្នឹងគឺមិនទាន់មានខ្នងកស៊ូទេ
ហើយបើនិយាយពីខែប្រាំងវិញនិយាយពីហុយវិញហុយដល់កហ្មងហ្នឹងអញ្ចឹងបញ្ហាតាក់ទងទៅនឹងការបំពុលបរិយាកាសតាមរយៈនៃការនៃផ្លូវដែលហុយអញ្ចឹងវិញថាតើមានផលប៉ះពាល់យ៉ាងម៉េចដែរទៅដល់ការរស់នៅរបស់ប្រជាពលរដ្ឋនៅតាមមូលដ្ឋាន បាទចំណុចនេះតាមពិតទៅវាជាបញ្ហាមួយបើយើងផលិតមើលជាក់ស្ដែងព្រោះថាកាលណាតែវាមានថាធូលីហុយជាប្រចាំរាល់ថ្ងៃមកយកទាំងយប់ទាំងថ្ងៃទៅវាប្រឈមហើយបើប្រឈមយ៉ាងម៉េចខ្ញុំទៅនឹងការរស់នៅស្អាតបើសិនយើងមើលជាក់ស្ដែងវាតំបន់ណាដែលមានការធ្វើចរាចរណ៍រថយន្តយានយន្តធ្វើចរាចរណ៍ខ្លាំងហើយផ្លូវនោះផ្លូវគ្រោះផ្លូវដី ហុយផងនោះគឺតាមទីដែលភូមិមានអីគឺសុទ្ធតែដីហើយវាអាចយូរទៅវាអាចប៉ះពាល់ទៅដល់ប្រព័ន្ធដង្ហើមរបស់ក្មេងៗរបស់ប្រជាពលរដ្ឋនៅក្នុងតំបន់នោះបាទហើយចំណុចនេះវាយើងអ្នកណាបើសិនជាយើងមើលជាក់ស្ដែងហើយអស់លោកលោកស្រីក៏ប្រហែលជាអាចដឹងហើយបាទគឺវាប្រកាសជានឹងមានការប៉ះពាល់បាទអញ្ចឹងវាអត់មានអីត្រូវឆ្លល់ទេហើយក៏អត់មានអីត្រូវពិបាកដោះស្រាយដែរបាទសំខាន់គឺ មានតែយើងរួមគ្នាដើម្បីអភិវឌ្ឍជាពិសេសរដ្ឋាភិបាលនោះគួរតែគិតគូរពីចំណុចនេះឲ្យបានដិតដល់ផងដែរបាទជាក់ស្ដែងដូចយើងមើលនៅទីក្រុងមនុស្សជាក្រុងភ្នំពេញរយៈពេលប្រហែលឆ្នាំមុននេះដែលធ្វើផ្លូវបាទតែជួសជុលផ្លូវយើងមើលឃើញប្រជាជនភាគច្រើនគឺគាត់មានបញ្ហាប្រឈមទៅនឹងការប៉ះពាល់ពីធូលីហុយចេញពីផ្លូវថ្នល់តាម អ្វីដែលយើងបានដឹងកន្លងមកហើយនៅតាមតំបន់ជនបទនៅតាមទីរួមស្រុកក្តីដែលមិនទាន់មានផ្លូវកស៊ូនោះក៏យើងឃើញថាប្រជាជនក៏គាត់តែងតែលើកអំពីថាបញ្ហាដល់ធូលីហុយដែលដំណាំមកពីផ្លូវគ្រោះនោះហើយធ្វើគាត់នោះមានការលំបាកក្នុងការរស់នៅបាទដីក៏ពិបាកបាទហើយដកដង្ហើមក៏ពិបាកហើយពេលខ្លះបាទមួយថ្ងៃទឹកបួនដប់ដងជួតបួនប្រាំដងនោះតែមិនបាត់ទៀតអញ្ចឹងនោះនេះគឺមានប៉ះពាល់ខ្លាំងបាទ បាទតកតងមួយទៀតបញ្ហាថែទាំសុខភាពវិញម្ដងថាតើនៅតាមមូលដ្ឋាននឹងមណ្ឌលសុខភាពនៅទីនោះយាយចំនៅពេលដែលប្រជាពលរដ្ឋមានបញ្ហាខាងសុខភាពថាតើពួកគាត់ទៅទីណាដើម្បីងាយស្រួលក្នុងការព្យាបាលឬក៏ទទួលនៅសេវាថែទាំសុខភាពហើយបើសិនជាទៅដល់មន្ទីរពេទ្យហើយនឹង ឬសូថាដល់មានលុយបានគេព្យាបាលនោះបាទបើសិនជាយើងមើលទៅលើបញ្ហានេះទៅជាថាតាមជនបទខ្ញុំគិតថាតាមទីក្រុងប្រហែលជាដូចគ្នាដែរបាទដូចអស់លោកលោកស្រីតែងតែបានឬជាហួរហែមកហើយថាតាកតងទៅនឹងបញ្ហាទទួលសេវាសុខភាពពីស្ថាប័នរដ្ឋនោះគឺមានភាគច្រើនគឺលំបាកមិនមែនលំបាកទេភាគច្រើនគឺលំបាកហើយបើសិនជាគាត់ទៅ ក្នុងមុំមកបើថាគាត់ឈឺលំមុំទៅពេទ្យចិត្តនោះវាមិនអីទេដូចឈឺគាត់ទៅជួបមណ្ឌលសុខភាពទៅគាត់ផ្ដាសាយអីធម្មតាតិចតួចមិនអីទេពេលគាត់អាចមានថ្នាំអីគាត់ផ្គងណាប៉ុន្តែបើថាដល់គាត់ឈឺលក្ខៈធ្ងន់ធ្ងរទៅសម្រាប់ពេទ្យឬក៏ត្រូវព្យាបាលសំខាន់តាមមណ្ឌលសុខភាពគាត់មានទេហើយបើយើងមើលមណ្ឌលសុខភាពនៅតាមជនបទគឺ ពេលចឹងគឺគាត់តែអាចជួយថាសង្គ្រោះបឋមអីអញ្ចឹងទេបាទចុកពោះឈឺក្បាលឬក៏អីមុំមុំទៅប៉ុណ្ណឹងឯងតែបើស្ញាក់ដល់លក្ខណៈធ្ងន់ធ្ងរអីគឺត្រូវបញ្ជូនទៅពេទ្យថាបងឯងឬក៏ទីប្រជុំជនទៅទៀតអញ្ចឹងដូចនឹងថាពេលដែលទៅទីប្រជុំគឺមានការលំបាកភាគច្រើនបាទលំបាកយ៉ាងម៉េចគឺថាទៅគឺត្រូវបង់លុយឲ្យគេអញ្ចឹងទៅហើយបើអត់មានលុយទេគឺពិបាកក្នុងការទទួលសេវាកម្មនោះ អញ្ចឹងបើសិនជាយើងពិនិត្យមើលទៅលើបញ្ហាដែលលំបាកនេះហើយពេលខ្លះអ្នកភូមិឈឺមុំមុំគាត់រត់រោអាហារថាសេវាព្យាបាលក្រៅប្រព័ន្ធទៅរកពេទ្យឯកជនហើយពេទ្យនៅតាមជនបទតែជាពេទ្យខ្លះគឺគាត់ចេះពីមកតពីគ្រូរៀនតាមគេតាមម៉ែនោះចេះចាក់ថ្នាំចាក់អីចឹងទៅហើយការទទួលសេវាព្យាបាលនេះគឺមានការប្រថុយប្រថានណាបាទថាពេទ្យឯកជនគឺពេលខ្លះគាត់មិនសូវមានជំនាញអីស៊ីជម្រៅប្រហែលពេលខ្លះព្យាទៅព្យាបាលទៅក៏វាអាចធ្វ
vì mình sợ chỉ lo và mạnh này. Bạn thấy bộ quật bộ không chặt, bà sang nhà quật từ
ពេទ្យតែអីរត់តែវាឆ្ងាយផងអីផងហើយវាពិបាកទៅនឹងទួលសេវានឹងផងអញ្ចឹងពេលខ្លះមុំមុំគាត់សុកចិត្តឲ្យលុយទៅខាងឯកជនហ្នឹងទៅគាត់បានមានការព្យាបាលអីយ៉ាងទៅឆាប់រហ័សអញ្ចឹងទេបាទ លោកសេងសុខេងឥឡូវនេះនេតិកិច្ចសំណុំរឿងដល់របស់យើងមកដល់ទីចំចប់ហើយថាតើលោកមានអ្វីចង់បន្ថែមទៀតទាក់ទងទៅនឹងបញ្ហាសុខភាពរបស់ប្រជាពលរដ្ឋខ្មែរនៅតាមមូលដ្ឋានបាទចំណុចនេះយើងគិតថាវាជាទូរទស្សន៍បោះរដ្ឋដែលត្រូវបំពេញកាតព្វកិច្ចសំខាន់ដោះស្រាយទៅលើបញ្ហានេះបញ្ហាទី1គឺការពង្រឹងទៅលើការក្រមសីលធម៌របស់គ្រូពេទ្យនៅតាម ក៏តំបន់ទាំងអស់បាទឲ្យបានដដល់ឬក៏ឲ្យបានខ្លាំងបាទជាវិញកុំគុណឃើញតែលុយជាធំហើយទី2គឺត្រូវថាគាត់ផ្គងឬក៏រោគទីសាធុយ៉ាងម៉េចដើម្បីឲ្យតាមមណ្ឌលសុខភាពនោះឬក៏តាមមន្ទីរពេទ្យនៅតាមតំបន់ជនបទនោះគឺមានសម្ភារៈឬក៏បរិការពេទ្យនោះបានគ្រប់គ្រាន់ដើម្បីព្យាបាលជំងឺហើយជាពិសេសគឺបង្កើនការផ្សព្វផ្សាយអំពីខាង ផ្នែកសុខភាពនោះទៅដល់ប្រជាពលរដ្ឋខ្មែរនោះឲ្យបានទលំទលាឲ្យបានខ្លាំងជាងមុនទៀតដើម្បីឲ្យប្រជាពលរដ្ឋគាត់មានការយល់ដឹងហើយចូលរួមចំណែកក្នុងការរក្សាសុខភាពរបស់គាត់ព្រោះថាបើសិនជាប្រជាពលរដ្ឋគាត់ចេះការពារគាត់ចេះទប់ស្កាត់ចឹងទៅហើយពួកគាត់ក៏មិនសូវមានជំងឺដែរហើយពួកគាត់ក៏មិនសូវជា មានប្រើពេលច្រើនដើម្បីលុយថវិកាច្រើនដើម្បីទៅព្យាបាលជំងឺដែរបាទចំណុចនេះគឺជារឿងសំខាន់ដែលខាងរដ្ឋាភិបាលគួរតែធ្វើជាពិសេសខាងមណ្ឌលសុខភាពឬខាងទីពេទ្យនោះគួរតែបង្កើនពីការផ្សព្វផ្សាយទៅលើការថែរក្សាសុខភាពគ្រប់ផ្នែកទាំងអស់ដែលតាមអាចធ្វើទៅបានបាទ បាទព្រៃមនអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីមេត្រីកិច្ចសម្ភាសន៍ក្រមប្រធានបទសុខុមាលភាពប្រជាពលរដ្ឋនៅតាមមូលដ្ឋានបាទឃើញថាមកដល់ទីចុងបញ្ចប់ហើយខ្ញុំបាទសូមថ្លែងអំណរគុណដល់ការតាមដានស្ដាប់របស់ប្រិមិត្តនិងសូមថ្លែងអំណរគុណទៅដល់វាគ្មិនរបស់យើងគឺលោកសេងសុខេងអរគុណជម្រាបលាលោកសេងសុខេងបាទបាទជម្រាបលាបាទ លោកអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីគោរពរាប់អានកម្មវិធីខ្សែរយៈពេល1ម៉ោងបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំជាមីមីនិងសហការីនៃវិទ្យុខ្មែរប៉ុស្តិ៍សូមប្រសិទ្ធពរជ័យសិរីមង្គលជូនដល់ប្រិយមិត្តអ្នកស្ដាប់ឲ្យជួបតែសំណាងល្អសុខភាពបវរប្រសើរនិងជោគជ័យនៅរាល់គ្រប់ភារកិច្ចការងារសូមអរគុណ